Mau tiệp phu mã mau thấy cái ổn xây lôi bông một chơi luôn phu mã tiền bạn chơi luôn phu mã thấy kì vô bông tiền vô bong lại tiền bà về mất một chơi luôn mất phe là bay bong lôi khai bật tôm chuồn mà rồi là la bắn mong nó còn coi lên mình tí nó có chân con sấy luôn vô mà tôm này là bắt về mất bắt tôm tròn tôm về mất và là cùng vô mấy con này ơi bà mà tận nữa lỡ toàn thèm mà thế này hoàng ấy thơ cá nhắm băng là mà tô năng từ mình mà hoàng ấy thơ cá bị cái lại bà tại thực hiện màu mặt bà này là băng lơ mà tô nó sầm đẹp chi thua ca tụi mình tụi mau bà ơi mà tô vô cho mà tô xảy ra cái đó bà anh đất khné này lâu mơ miên ông ôn na bờ róc sằng ha rút na đây miên là sẵn đan chật ló mà tinh mà tô ơi xảy ra mà cái đường mau bà này bà bỏ miên cái tinh tô ấy vô á vô ơi hay lớn đây bạn ọt hên tê bẻm mạ hay mạ sẽ đây rồi chà ô nó khát nào đây nhung nó chơi và nè nó chơi ván đi chà ô nè nồng pin như thế bà đây bạn cho ọt hên bẻm còn lại có sẽ đây rồi chà còn mình đây thường mấy tay bom về bạt là hơi nhưng thường mấy màu đẹp mình nó tung bài dữ liệu mong màn đây ông pin đập bông nhưng mà nhà mấy chung khné chẳng cái dương này coi nhà mấy nó một nằng nó gọi bông bát khuya nè bà bao thiêu bao cây hay pính dương cùng cùng là thấy chôn cao dương lên game bông chôn son sái mình mà này đây nên pin nhẹ bông nên pin nè hay mà tô nãy nó pin nó này mình bán chạ so co còn đi chỉ chạy chụp bạn ấy đừng bay cam lên loạt tập gì mấy ở ban chặng bắt chạ so co chạy được không chà bông còn tại sao mà tối những đọ chỉnh đợi trên bông phổi mà tớ tóc này hay bông nhưng nó thuê nên này nè bông bà hay chưa mà này tí được chôn son sái vô mà tô bán pin bông là tì bông mà lên nó pin tì bông pin là tí chà nơi riêng cơ cho vậy chụp bởi bông thơ ca cái kiểu ngày cà phê đủ có về mà tâm mà lên thì năng khan chụp như vậy mà chẳng dưng nông coi nhà mày chung này nó không tiền thằng này lại coi flick luôn mà biết cho mới dùng tôi được bật và nó phải nó bong nó nặng đây nó chung này nó cái này dùng nhà tranh móc tới bắt và ở trong nó phải nó bong tranh móc khơi mà tố bật ắt khơi tô một khơi mà tù nó phải nó như chao lau mày đấy sao lao liếm nó mà tranh với camera thao chơi vô từ bật rồi hay nó phải là video bán vị trí trên từ thứ bốn đi còn từ trường từ còn thỏng con đi quanh này để bắt mà tôi ở vậy đây chia là bận túc bóp ồn lôi bông của thơ cao ngay tăng lên mà tô nó hỏi lôi bà hay dương không ta cầm lang sắm ăn cái lục thua cá sào chiếu xoay rồi mà tôi bóp ồn xây ban khơi ai khné của phong tay khắp hạt phong bề mà đây bà xây sạt một chơi lôi mệt phẹ bóp luôn bà để sao tay đọt to phải nhà ha miền tha mạch má thì thò mà đa hướng khắp hạt năng là na có về miền này chẳng nó còn mà pưng mệt phẹ chi mà tô mà lên phong ấy phong năng bà một chơi lôi phong ôi thay tụp chuột kì bà màu năng bài chỉ chôn sang sấy thôi cam mà phiếp cách co mà tôi bóp cót vô từ bạt tại mà đong về mệt nó bóp căn cầm lăng bắt cái đầm bây giờ tôi ca chui ai có chui hồ mà tôi mà ăn khơi mình bảo ở đây để mặt cái khăn của cô bắt ca lươn đi bà nèเราจะจับเพียบดังตัวจมูกนึงกำลังสมาธิกันเป็นตัวเต็นจุนจุดที่กรบพนงกันนะวิลีปรึกไงตีมาพายพรำใครวิจารณ์ชนะพี่ปอนมาพายพรำจะมาที่ปนรวมหนึ่งกรมการเงินบัตรที่พิยุกปุ่งแต่เฟิร์สกเดียกาแต่สัตว์เรายังจำนวนเพลือเดืองให้มวยกันไล่แต่ถนนพนงสังกัดตะเลาะตีใบคันตัวโกกรีกันนี้พนมปิ้งก็ทำเมียนสเตรสอาร์ตมันเนี่ยที่เฮ้ยบางคือตรบานจุนซองไซบันเฟิร์สกรรมเพียบนกนงกาcách co dục một tô bóc cọt tự bắt tại mà đong đây mà tụi ta sẽ chôn dưỡng bà lớn đi dương mà thua ca sầm phiên hàng xạ su ôn sray bình tích tha cọt tục một tô cọt dạng mấy lúc ban chỉ chôn song sấy thôi sẽ ca mà phiếp nó không ca dục một tô bóc cọt bàn bà tam khi thua ca xạ su cọt các bạn mình chạ tha cứ cọt tục tay mà phliết tay bàn nơi các bài mục tia mệt phẹt bóc cọt nắng bàn chênh mà vĩnh cái tô ban chôn song sấy nó thôi sẽ ca mà phiếp nó không caลุยยกตบบัดโดยยังมือตัวกรรมราสบัตเพียบคือกอดเมียนคะแนนนั่นคือตายมันไอ้เด็กปีเนี่ยปริมาณตุตาสิจุนอะไรยังมาจูบจมูกนึงปอนใส่ตรงนั้นเนี่ยบ้านเชียบสู้อนนั่งไงมาโตไหนมาโตมาไอ้กี่บิดบงบิดโซนประมาณโซดำบวนโปไอ้กี่โปกหอมโปกหอมแปะสละเลยประมาณไหนยมจำละเลยมันแต่บงมวยเอสใส่มวยกับใบบ้านเอาจังคือไหนมาเทียบมันแพะนั่งตุ้งพายุเหลี่ยมประมาณไหนbà hay mong pin đập bông nhưng mà nhà mấy chung khné chẳng hả bông mong pin đập này chà trong màn này thà bắt tăng bị mong pin đập mong lại mong pi bông mong pin này chà mong pi cho plem hay nó tẹt không mà bông chàไปbắnแต่ตองที่ชาตะบองนายบองตะบอตอนโจรีพลายอยู่chân không chân mà tô nãy mà tô tục nó cái lại nè này hay dân này coi nhà mấy nó một nằng nó gọi bông bát khuya nè bà bao kia bao cây hay pính dân cục phong là thấy chôn cao vô lên game bông cục phong là lên game này chôn sang sái mấy cái bà mà này đây
មាន2នាក់បង មាន2នាក់ ចា បាទវ័យអាយុប្រហែលជាប្រហែលដែរមើលទៅ ខ្ញុំមើលអត់សូវដឹងផងបង បាទហើយម៉ូតូណៃនៅពេលហ្នឹងណៃមានបានចាក់សកក៏ដូចជាចាក់ច្បាក់អីដើម្បីការពារសុវត្ថិភាពឯង អត់បានចាក់បង អត់ចាក់សកចាក់អីទាំងអស់ ចាបង បាទប៉ុន្តែសម៉ូតូយើងដកចេញ ដកចេញបងពួកអីម៉ូតូតុកនៅនេះឲ្យពួកខ្ញុំនៅទ្វារនៅនេះហ្នឹងបង បាទទុកនៅពេលហ្នឹងយើងទុកម៉ូតូហ្នឹងម៉ូតូមានតែម៉ូតូណៃមួយឬក៏មានម៉ូតូផ្សេងទៀត ម៉ូតូនេះមួយទៀត អូមានម៉ូតូហ្នឹងមួយទៀតដែរ ចាបង ប្រហែលជាប្រហែលនាទីទៅជនសង្ស័យយកម៉ូតូបានពេលហ្នឹង បងហានាទីបងមកផ្លែតហ្នឹង2នាទីបង 2នាទី ចា អូលឿនមែនទៀតណា ពី19 ទិញយូរហើយណា ចា ម៉ូតូទិញខ្លួនឯងក៏ម៉ាក់ទិញឲ្យ អឺបងទិញឲ្យ បងទិញឲ្យទៀតនៅរៀនក៏ឈប់ហើយ ឈប់ឲ្យបងធ្វើការ តើកាយគេថ្ងៃ កាហ្វេ លក់កាហ្វេបាទឥឡូវអត់ឥឡូវបាននេះជិះទៅការយកលក់ម៉ូតូបាត់ហើយ អត់មានខ្ញុំមែនទេបងខ្ញុំខានជួបគ្នាយូរចង់ឲ្យខ្ញុំទៅមកជួបថ្ងៃហ្នឹងអត់សិសាស្អែកខ្ញុំខានជួបគ្នាយូរប្រហែលគាត់មានប្តីអញ្ចឹងខ្ញុំមកលេងគាត់អីចឹងបង បាទមកលេងជុំគ្នាកន្លែងហ្នឹង ទៅមកលេងថ្ងៃហ្នឹងខានជួបគ្នាយូរហើយ បាទហើយឥឡូវបត់ម៉ូតូជិះហ្នឹងធ្វើម៉េចយើង ចឹងមកជួយ បាននេះ បងផ្សាយ ជួយបងផ្សាយហ្នឹងបាទហើយយើងបានដាក់ពាក្យបណ្ដឹងហើយនៅ អត់បានដាក់ឲ្យបងព្រោះជួបពេកខ្ញុំមិនដឹងដាក់ណាហើយខ្ញុំ អត់បានដាក់ពាក្យបណ្ដឹងទេ ចាខ្ញុំមិនដែរជួបអញ្ចឹងខ្ញុំមិនដឹងធ្វើម៉េច បាទអត់តជូនគាត់ទៅដាក់ពាក្យបណ្ដឹងហ៎បងហ៎យកពេក ណាមួយកាត់ទីគាត់នៅផ្ទះគាត់បង ខ្ញុំទៅជួយជួបអា អញ្ចឹងហ៎ឥឡូវខ្ញុំយើងយកណែភិនភាកម៉ូតូហ្នឹងទៅខ្ញុំយកទៅដាក់ពាក្យបណ្ដឹងមួយសមត្ថកិច្ចនៅឯទឹកឡោកទី3នៅក្បែរនេះផ្លូវទេពហនហ្នឹងបាទអញ្ចឹងយើងនៅអង្គុយញ៉ាំអីជុំគ្នានៅក្នុងផ្ទះហ្នឹងដែរបាទកន្លែងអង្គុយភ្លេចខ្លួននៅមួយភ្លេតចោលមកយកម៉ូតូទៅបាត់បាទនៅពេលហ្នឹងបងនៅហ្នឹងដែរ នៅជុំគ្នាហ្នឹងបង នៅជុំគ្នាទាំងអស់គ្នាហ្នឹងណា បាទយកអ្នកចេញមកឃើញបាត់ហ្មង បាទ បាទ អញ្ចឹងនៅពេលហ្នឹងបងចេញមកឃើញកលេចឃើញម៉ូតូបាត់ អត់ឃើញម៉ូតូហ្មង អត់ឃើញម៉ូតូ បាទ នៅពេលហ្នឹងយើងឆោឡោមិនដែរ ឆោឡោភ្លាមហ្នឹងបានឆៃមើលកាមេរ៉ាថាគេយកទៅបាត់ហើយបង អូ បាទ បាទពីមុនមកតែធ្លាប់បាត់ម៉ូតូទេ អត់ទេបង លេខអត់ដែរទេណា បាទយើងផែនផ្លែតហ្នឹងហ្មង លើកទី1ហ្នឹងណា បាទ អញ្ចឹងអារម្មណ៍មិនឯងនៅពេលដែលចេញមកឃើញបាត់ម៉ូតូអារម្មណ៍យ៉ាងម៉េចដែរពេលហ្នឹង អត់និយាយអីអត់ចាញ់ព្រោះឥឡូវម៉ាក់ក៏អត់ដឹងថាបាត់ម៉ូតូដែរ មានយំនៅពេលហ្នឹង យំ យំទៀតឥឡូវមានទេ5ម៉ាក់នៅ នៅ ទេឥឡូវកុំយំអីមកណាអើយបាទ ជួបមានការមួយពួកម៉ាក់ហ្នឹង ហ៎ ដល់ពេលមានការមួយពួកម៉ាក់ទៅមកអញ្ចឹងឥឡូវមកអញឡៃអញ្ចឹងឃើញម៉ាក់ឃើញម៉ាក់ដឹងហ្នឹង ឥឡូវអត់តាន់5ម៉ាក់ទេណា ចា អូយបាទប្រិមិត្តហើយបាទគ្នាយំឯបាទឥឡូវមើលមានអីផ្ដាំផ្ញើតាជនសង្ស័យហ្នឹងហ៎ សុំយកម៉ូតូឲ្យខ្ញុំសុំយកម៉ូតូឲ្យខ្ញុំវិញទេ ហើយមិនបងប្អូនយំ ព្រោះថ្ងៃធ្វើការខ្ញុំពឹងលើម៉ូតូហ្នឹងទៅវិញមកថ្ងៃខ្ញុំធ្វើការពីកន្លែង បាទ ចា ប្រិមិត្តហើយទឹកភ្នែកមកម៉ាត់បាទគ្នារំពឹងលើម៉ូតូហ្នឹងសម្រាប់ជិះធ្វើការហើយទៅវិញទៅមកបាទធ្វើដំណើរចុះឡើងហើយខ្វះហើយម៉ូតូយកចំម៉ូតូស្រីស្អាតទៀតហ៎បាទហើយប្រិមិត្តអាណិតគ្នានេះបាទហើយឥឡូវមើលមានបងប្អូនណាបរោះសង្ហារូបណាដែលមានសន្តានចិត្តល្អមកទិញម៉ូតូឲ្យស្រីស្អាតមកគ្រឿងមកបាទនេះបាទបើមានគេទិញម៉ូតូឲ្យយកអត់ យក យកហើយឥឡូវឲ្យម៉ូតូជិះទេឥឡូវធ្វើម៉េចបាទណែគេជូនទៅធ្វើការ អត់មានបងឯហ្នឹងសុំមេអស់ហើយ សុំមេឌីអូទៀតថ្ងៃហ្នឹង ចាប្រាប់គាត់ទៅអត់បាន បាទអូបាត់ម៉ូតូណាបាទប្រិមិត្ត ខ្ញុំត្រូវចូលម៉ោង7 ត្រូវជុំមកបង ខ្ញុំ 7 ធ្វើ ណា ការកាហ្វេដែរ នៅកន្លែងហាងកាហ្វេ ចា បាទឥឡូវយើងសុំមេឌីអូហើយដោយសារតែបាត់ម៉ូតូហើយយើងទេប្រាប់គាត់ហើយប៉ុន្តែម៉ាក់អត់តន់ទេប្រាប់ទេឥឡូវហេតុអីបានអត់ហ៊ានទេប្រាប់ម៉ាក់ហើយម៉ាក់ស្ដីឲ្យ ចា អូននៅខេត្តណាដែរ ខ្ញុំនៅជួយវ៉ា អ្នកនៅជួយវ៉ានេះទេ ចា អូអ្នកនៅភ្នំពេញយើងនេះតាបាទហេតុអីបានជាអត់ហ៊ានប្រាប់គាត់ខ្លាចគាត់ស្ដីឲ្យ ចា គាត់មិនស្ដីទេធ្វើម៉េចទេបោះវាបាត់ទៅហើយយើងធ្វើម៉េចស្ដីបានអីមកវិញចឹងចឹងគាត់ថាឲ្យមួយម៉ាត់ពីរម៉ាត់ដែលយើងទូរបស់អត់ប្រយ័ត្នហ្នឹងតែប៉ុណ្ណឹងបាទហើយកន្លែងនេះណៃពីមុនមកដែរមកទេណា យូរមកម្ដងមក យូរមកម្ដង ប៉ុន្តែម៉ូតូការងារដូចគ្នា ប៉ុន្តែម៉ូតូយើងទុកតែកន្លែងហ្នឹង ចា បាទនៅពេលហ្នឹងមកទ្វារណែទីហ្នឹងគឺយើងណែចំហ ចំហបង ចំហធម្មតាទេ ចា2នាទីគាត់យកទៅបាន 2នាទីណា ចា ហើយនៅពេលវាយកបានវាជិះចេញទៅណាទៅត្បូងឬក៏ទៅជើងឬក៏ទៅត្រង់ ទៅនោះបង ក
ตอนนี้វិញណា ចា អូខេហ្នឹងឥឡូវខ្ញុំមើលខ្ញុំតាក់ទងជាមួយនឹងកម្លាំងសមត្ថកិច្ចលោកវាសួរបងសុនពីខ្ញុំទេប៉ុនណាបងបងនៅឯទឹកឡកទី3ហ៎បងមានជនសង្ស័យមកកាច់កម៉ូតូយកទៅបាត់ហ៎បងតោបងអូនស្រីម្នាក់ឯគាត់អត់មានអីជីទៅធ្វើការបងឲ្យមើលយំផងអីផងឥឡូវហ្នឹងនៅក្បែរសាលានៅសាលាគេសាលាទឹកឡកបងសាលាបឋមសិក្សាទឹកឡកឥឡូវនៅពេលដែលបាត់ម៉ូតូហ្នឹងទៅអ្វីដែលជាបន្ទុករបស់បងអូន លុយបងព្រោះធ្វើការថ្ងៃពឹងលើម៉ូតូហ្នឹងរកលុយ បាទហើយនៅក្នុងកែបម៉ូតូហ្នឹងមានរបស់ទ្រព្យផ្សេងទៀតតែមិនឥឡូវចាំបន្តិចខ្ញុំបានតាក់ទងជាមួយខាងលោកអត្តការរងខណ្ឌទួគោកគាត់កំពុងតែបញ្ជាឲ្យកម្លាំងចុះមកហើយដើម្បីនាំបងអូនស្រីទៅដាក់ពាក្យបណ្ដឹងប៉ុន្តែវាត្រង់មកអញ្ចឹងអូនឯងមកផ្ទះពូម៉ាក់មកធ្វើអីគេអូន ខ្ចីលុយបង មកខ្ចីលុយពូម៉ាក់ទៀត ចា បាទខ្ចីលុយពូម៉ាក់ធ្វើអីគេ យកបងផ្ទះ យកបងថ្លៃផ្ទះបាទប្រិមិត្តបាទគាត់មកខ្ចីលុយមិត្តភ័ក្តិដើម្បីបងលុយថ្លៃបន្ទប់ជួលបាទ$100ប៉ុន្តែមកទៅក៏អង្គុយលេងមិនតិចនោះក៏ជន់សង្ស័យលួចយកម៉ូតូគ្នាទៅបាត់ប្រិមិត្តបាត់ទុកជន់ទុកឯប្រិមិត្តអាលុយបងថ្លៃបន្ទប់មិនតនឹងខ្ចីបានផងឥឡូវមកចោលលុយម៉ូតូទៀតប្រិមិត្តទូចាស់សេជុនបាទឥឡូវខ្ញុំបានតាក់ទងជាមួយនឹងលោកអត្តការខណ្ឌទួគោកអត្តការរងបាទគាត់បានបញ្ជាកម្លាំងចុះមកឲ្យប្រិមិត្តប៉ុស្តិ៍សង្កាត់ទឹកឡទី3បានជូនបងអូនស្រីដើម្បីទៅធ្វើការដាក់ពាក្យបណ្ដឹងបាទហើយយើងសង្ឃឹមថាកម្លាំងសមត្ថកិច្ចលោកនឹងធ្វើការស្រាវជ្រាវស្វែងរកម៉ូតូរបស់បងអូនស្រីបានឃើញបាទហើយគ្នាកំពុងតែខ្វះខាតផងប្រិមិត្តហើយបាទស្រីស្អាតបាទមកខ្ចីលុយមិត្តភ័ក្តិរបស់ខ្លួនបាទដោយសារតែដោះតល់បញ្ហាគ្នាវាធម្មតាទេប្រិមិត្តទូទៅជនមិនថាមិនមកទេធម្មតារឿងខ្វះខាតហ្នឹងណាក៏វាមានដែរបាទអញ្ចឹងទៅក៏មកពឹងមិត្តភ័ក្តិជិះម៉ូតូមកលេងផងអីផងហ្នឹងបាទមកខ្ចីលុយផងឲ្យថ្លៃបន្ទប់ជួលគេបាទមកហ្នឹងបែរជាជនសង្ស័យធ្វើសកម្មភាពកាច់កម៉ូតូរបស់គាត់យកទៅបាត់តែម្ដងប្រិមិត្តបាទឥឡូវនេះគឺខ្ញុំបានតាក់ទងជាមួយនឹងខាងប៉ូលីសខណ្ឌទួគោកហើយគាត់កំពុងតែធ្វើការនាំបងអូនស្រីដើម្បីទៅធ្វើការដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍សង្កាត់ទឹកល្អទី3ប្រិមិត្តទូទៅជនហើយយើងសង្ឃឹមជួយចាក់ទៅលើកម្លាំងសមត្ថកិច្ចហើយដើម្បីធ្វើការស្រាវជ្រាវស្វែងរកជនសង្ស័យបាទឃើញនៅក្នុងពេលឆាប់ខាងលើនេះផងដែរប្រិមិត្តទូទៅជនយើងបាទអូនមានអីសំណូមពរទៅកាន់កម្លាំងសមត្ថកិច្ចដើម្បីធ្វើការជួយ ឲ្យគាត់ជួយរកម៉ូតូបានឃើញវិញ បាទអត់អីទេសមត្ថកិច្ចខណ្ឌទួគោកគាត់ធ្វើការលឿនទេបាទណាឥឡូវទៅដាក់ពាក្យបណ្ដឹងទៅជាមួយនឹងកម្លាំងសមត្ថកិច្ចទៅបាទហើយតាំងពីម៉ោង12ប្រិមិត្តឲ្យគ្នាវាអត់ស្គាល់ប៉ុស្តិ៍បាទហើយគាត់តាក់ទងមកខ្ញុំដែរខ្ញុំម្ល៉េះអស់កម្លាំងដេកលើឡានអស់មក